សួងលោកមិនបានកើតឆ្នាំមន់ទេលោកកើតឆ្នាំកណ្ដុលហើយលោកពីដើមមុនទៅថៃជុលមន់ស្រូវត្រូវច្បាប់ដែរមិនខុសច្បាប់អីតើតាមន់ខ្លះជុលទៅចាញ់គេហើយចាញ់ម្ដង1លានបាត2លានបាត10លានបាតអីម្ចាស់មន់ចេះខឹងណាជុលចាញ់ទៅគេបោះចោលទៅ បកាច់ខ្វាយខ្វាយទៅលោកឃើញទៅអោបដាក់ថង់យាមយកមកដាក់ថ្នាំជាដាក់ថ្នាំជាអាអ្នកផ្សេងមកសុំយកទៅជុលវាលែងចាញ់ដាក់ឈ្នះដាក់ឈ្នះទៅថៃវាល្បីអញ្ចឹងទៅឲ្យតែណាមានរឿងក្តីអីទៅបន់ណែយកមន់អាមន់ចាញ់ចាញ់ហ្នឹងទៅប្រឡែងលោកលោកមើលជាយកមកវិញអីចឹងទៅ ជាប់អារឿងនឹងហោហែមកក្រោយមកវាអស់មន់មែនតើនឹកឃើញថាមានក្តីមានក្តាំអីនឹងគ្នាយកមន់ថ្មទៅដាក់ផ្ញើនឹងរោងលោកថាឲ្យមានជ័យមានជំនះឈ្នះអីចឹងទៅទុកផ្ញើនឹងលោកហើយយកមកដាក់ផ្ទះវិញដាក់ឲ្យមានជ័យជំនះហ្នឹងណាដល់អញ្ចឹងក៏ជាប់ល្បីថាទៅសួងឆ្នាំមន់ហ្នឹងទៅតែមិនឆ្នាំមន់ទេទៅឆ្នាំកណ្ដុលទេ ហើយរឿងដើមហេតុហ្នឹងខ្មែរយើងក៏មិនដឹងជាថ្វាយមន់តាមគេទៅអត់មានដឹងរឿងអីសោះហ្នឹងហើយអញ្ចឹងទៅហ្នឹងហើយអញ្ចឹង បាសបញ្ញា នៅរឿងមន់ហ្នឹងអញ្ចឹងយល់ទេលោកណាហើយណា